នៅក្នុងនោះសំណួរចោទសួរថាតើថ្នាក់ដឹកនាំល្អគួរតែមានលក្ខណៈសម្បត្តិយ៉ាងដូចម្តេចខ្លះនៅក្នុងចំណុចមួយនេះដែលបងប្អូនឃើញកន្លែងចង្អុលដៃចឹងនេះយើងឃើញថាមានពាក្យថាគុណភាពពាក្យសមត្ថភាពគុណធម៌សុខភាពបាទសូមជំរាបសួរសួស្តីបងប្អូនពុកម៉ែពុំមីងទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ចែករំលែកចំណេះដឹងបន្តិចបន្តួចទាក់ទងជាមួយនឹងសៀវភៅមួយក្បាលនេះដែលមានចំណងជើងថាព្រះបាទធម្មដែលសៀវភៅនេះនិពន្ធដោយអន្តបញ្ញាវិខុហេងមនីចិន្តាដែលសៀវភៅនេះបើសិនជាយើងនិយាយជារួមគឺបង្ហាញជូនមិត្តអ្នកអានទាំងអស់គ្នាពីសារៈសំខាន់នៃតួនាទីរបស់ថ្នាក់ដឹកនាំអញ្ចឹងនៅក្នុងសៀវភៅនេះចាប់ផ្ដើមដំបូងមកបង្ហាញពីវដ្តចក្រសង្គមការវិវត្តឬមួយការប្រព្រឹត្តទៅរបស់សង្គមក្រោមអ្នកដឹកនាំម្នាក់សង្គមនោះអាចជាសង្គមគ្រួសារសង្គមការងារឬមួយក៏សង្គមរបស់សហគមន៍ណាមួយដោយឡែកបើសិនជាយើងនិយាយពីការគ្រប់គ្រងប្រទេសមួយនោះគឺយើងសំដៅទៅលើថាបើសិនជាយើងនិយាយអំពីវត្តដឹកនាំវត្តចក្រដែលមានអ្នកដឹកនាំល្អនោះគឺយើងសំដៅទៅលើប្រមុខដឹកនាំល្អនៅក្នុងន័យនោះគឺនៅក្នុងវត្តចក្រនោះគឺយើងចង់និយាយថាបើសិនជាមានប្រមុខដឹកនាំល្អក្នុងនោះក៏យើងមានរដ្ឋាភិបាលល្អក៏យើងមានអ្នករដ្ឋការល្អក៏យើងមានរាជល្អហើយនៅពេលដែលយើងមានអ្នករដ្ឋការល្អរាជល្អនោះក៏នាំឲ្យយើងមានធម្មជាតិល្អកសិកម្មរបស់យើងក៏អំណោយផលល្អហើយក៏សម្បូរសប្បាយនិងគ្មានសង្គ្រាមនោះដែរដូច្នេះបើសិនជាយើងសង្កេតមើលថានៅក្នុងការដឹកនាំប្រទេសទោះបីជាប្រទេសណាក៏ដោយបើសិនជាមានថ្នាក់ដឹកនាំល្អនោះគឺយើងមានវត្តទាំងអស់នេះរដ្ឋាភិបាលល្អអ្នករដ្ឋការល្អប្រជារាស្ត្រល្អធម្មជាតិប្រកបដោយប្រក្រតីភាពយើងមានកសិកម្មល្អយើងសម្បូរសប្បាយនិងគ្មានសង្គ្រាមដែរផ្ទុយទៅវិញបើសិនជាយើងមានប្រមុខមិនល្អបានន័យថាពលរដ្ឋក៏មិនល្អរដ្ឋាភិបាលសំទោសនៅពេលដែលយើងមានប្រមុខមិនល្អបានន័យថារដ្ឋាភិបាលក៏មិនល្អថ្នាក់រដ្ឋការក៏មិនល្អប្រជារាស្ត្រក៏មិនល្អធម្មជាតិក៏មិនល្អជាហេតុដែលធ្វើឲ្យកសិកម្មក៏មិនល្អហើយមានគ្រោះទុរភិក្សនិងមានសង្គ្រាមផងដែរអញ្ចឹងជាចំណុចចាប់ផ្ដើមនៃសៀវភៅនេះគឺចង់បង្ហាញពីសារៈសំខាន់នៃអ្នកដឹកនាំនៅក្នុងនោះសំណួរចោទសួរថាតើថ្នាក់ដឹកនាំល្អគួរតែមានលក្ខណៈសម្បត្តិយ៉ាងដូចម្តេចខ្លះខ្ញុំសូមដើរទៅទំព័រនោះបន្តិចនៅក្នុងចំណុចមួយនេះដែលបងប្អូនឃើញកន្លែងចង្អុលដៃចឹងនេះយើងឃើញថាមានពាក្យថាគុណភាពពាក្យសមត្ថភាពគុណធម៌សុខភាពក្នុងន័យនោះអ្នកនិពន្ធចង់បានន័យថាអ្នកដឹកនាំល្អគឺជាមនុស្សដែលមានគុណភាពហើយមនុស្សដែលមានគុណភាពគួរតែមានលក្ខណៈសម្បត្តិ3ទី1គឺសមត្ថភាពទី2គឺគុណធម៌ហើយទី3គឺសុខភាពដូច្នេះបងប្អូនអស់លោកអ្នកអាចយកទៅពិចារណាបន្ថែមថាតើថ្នាក់ដឹកនាំដែលមានសមត្ថភាពគួរតែមានអ្វីខ្លះថ្នាក់ដឹកនាំដែលគុណធម៌មួយក៏អ្នកដឹកនាំដែលមានគុណធម៌គួរតែមានលក្ខណៈសម្បត្តិអ្វីខ្លះហើយធ្វើម៉េចដើម្បីឲ្យមានសុខភាពល្អយើងអាចសង្យកមកវិញបានថាថ្នាក់ដឹកនាំដែលល្អគឺជាថ្នាក់ដឹកនាំដែលមានគុណភាពនោះរួមមានសមត្ថភាពគុណធម៌ហើយជាមួយនឹងសុខភាពសូមអរគុណ